ញុំសូមអនុញ្ញាតធ្វើមិនអត់ខាងផ្សេងផ្សេងឬប្រតិទិនឲ្យបានជួបជុំគ្នា3ខែម្ដងឬមួយក៏2ខែម្ដងខ្ញុំនឹងសូម2ម៉ោងឬ3ម៉ោងស្ដាប់តែអីបទពិសោធន៍មួយចំនួនមួយចំនួនទៀតដែលយើងបានធ្វើពីព្រោះរឿងនេះមិនខ្ញុំនិយាយធ្វើខ្ញុំសូមចិត្តគេថាមួយក្មួយជាមនុស្សជាបុយតាទៅពួនហើយស្ថានភាពសង្គមនឹងវិវត្តទៅមួយថ្ងៃទៅមួយថ្ងៃចូលការចំណងទេកនខ្ញុំថតពីហ្វីលឥឡូវគឺនៅគេថតហ្វីលដែរនៅពលិមតគេថតហ្វីលពីតិចណាស់គេថតជាវីដេអូដល់ទីកន្លែងបើមិនតែគេដឹងថាហ្វីលហ្នឹងអរងអ៊ីទេពីឈិនឈិនមិនថតទៅហ្វីលហើយយើងវីដេអូហើយវីដេអូដែលយើងធ្វើវាមានចែកទៅខ្លះល្អជាងតែការគេថតជាវីដេអូបានល្អប្រសើរមានចែកទៅឆ្នៃប្រើទៅរឿងស្អីអវតារឬអីទៅពួកនិស័យឯងយើងធ្វើចង់ធ្វើឲ្យបានណាយើងអាចធ្វើបានប៉ុន្តែជាគាត់អ្នកជំនាញពីគេមកអាមេរិកជួនកាលវាជួនអ្នកជំនាញពីចឹងនេះចឹងទៅគាត់មកធ្វើហោះធ្វើអីចឹងញ៉ាំកន្លែងខ្លះមានសូត្រពីគ្នាទៅវិញទៅមកគេខ្លះយកវាឥណ្ឌាទៅកំពុងនិយាយយកទៅដើម្បីមានដូចច្រើនធ្វើអីអីក៏បានដែរក្នុងក្រុមជួនកាលយើងតែស្មានយើងចង់បានសេអីចឹងគេមានក្រុមជំនាញគេយកអាប្រព័ន្ធប្រព័ន្ធសេបោះគេមកគេប្រាប់តាមទីគួរចេះគេពីព្រោះធ្វើក្រុមវាមានក្រាមែរបស់វាវិយកោក្នុងក្រុមវិយកោក្នុងក្រុមខ្ញុំចង់និយាយពីក្បួនខ្នាតរបស់វាថាធ្វើខុសពីនឹងក្រុមវិកោចឹងណាចេះតែវិកោហេតុអីបានវិកោមកពីយើងមិនគោរពអានេះវិយកោវាហ្នឹងពេលបរាងគេថាសឺវេទុយវ៉ាអ៊ីលវ៉ាយើងថាសឺវ៉ាក៏បានសឺអលនេះក៏បានយើងស្ដាប់បានថាអានេះយើងទៅដូចតែគ្នាប៉ុន្តែវាមិនមែនចឹងយើងធ្វើលំបច្ចុប្បន្នចាំឲ្យគេហូបណាយើងដាក់បើតិចក៏បានដែរប៉ុន្តែរូបអត់ឆ្ងាញ់ណាស់ប្រដាក់ទឹកលឿអាចឆ្ងាញ់ពីព្រោះរូបមន្តវាតែចង់ហើយតែយើងយកបើទៅដាក់វាធៀងហើយយកនេះខ្ញុំចង់និយាយជាទីខុសថាកុំចឹងខ្ញុំមិនអញ្ញាតនឹងគិតទីធានទេហេតុអីព្រោះតែធ្វើគ្មានអ្នកណាទាំងអស់ទុតិធិនឹងស្រឡាញ់របស់យើង100អឺសុតិធិនឹង 100% មិនដូចគេទេមនុស្សលើពី3ឆ្នាំទៅមានអារម្មណ៍កន្លែងខ្លះដូចគ្នារងកន្លែងខ្លះអត់ដូចគ្នាទេប៉ុន្តែយើងគោរពនៅវិជ្ជាករអារម្មណ៍ដែលមិនដូចគ្នានឹងអាចមកដូចគ្នាបានហើយយកយើងយករូបប្រព័ន្ធឲ្យយើងប្រែបាទនេះកំពីចប៉ុន្តែថ្ងៃនេះខ្ញុំមិនចង់និយាយអាចារ្យងារទុតិធិនៅពេលទេខ្ញុំគិតតែនិយាយអំពី literature នៅក្នុងភាពយន្តកម្មនិពន្ធសរសើរក្នុងពិភពកុនវាមានប្រមាណចំណុចរបស់វានឹងវាមានកម្មនិពន្ធរបស់វាគឺអត្ថបទនិពន្ធវាមានលក្ខណៈបណ្ដៃនឹងវាមានចិត្តកម្មបណ្ដៃនឹងវាមានសារពច្ចកម្មនេះអាចថាមានបណិតគេមិនមែនណាអានេះខាងមួយនិងមានប្រណិតយ៉ាងហើយស្ថាបត្យកម្មហ្នឹងអង្គជំនឿអារិកនៅហ្នឹងដែរអានឹងចាញ់ហើយវាមានអីទេមានភ្លេងមានអីអាចទាំងអស់គ្នាច្បាច់ចូលគ្នា
បានវិធិជាកត់មួយយើងមិនមែនយកទៅទួឯងមួយថាល្អរបីទេប្រឹងរោយកមកលេងទេអោះបានទទួលល្អមួយហើយបានណាបាត់បាយទៀតមែនទេអានោះគាត់តែរូបមន្តមួយទេដែលអ្នកថតតែធ្វើឲ្យរូបភាពមានវិចិត្រកម្មនៅក្នុងការប្រតិទិននេះទៀតមិននិយាយឲ្យខ្ញុំនិយាយបើថយឡើងវិញខ្ញុំចង់ថាបើយើងចង់ប្រសិទ្ធកុនយើងទៅគុកមានហ្វេអាប្រកូយើងគូឲ្យមើលហើយចងចាំយើងធ្វើសំណួរនឹងចម្លើយខ្ញុំចង់ឲ្យក្មួយៗទាំងអស់គ្នាសួរអញ្ចឹងមកណាក៏បានសួរទៅតាមចិត្តចោះហើយខ្ញុំនឹងជំនាញអំពីអ្វីដែលក្មួយសួរនោះដែលមាននៅក្នុងវិយកកម្មនិងអារម្មណ៍របស់យើងនេះក៏ប៉ុណ្ណឹងតែបងប្អូនទីតោះចាំងនេះមិនអានពីខ្ញុំធ្លាប់បានតែពីពួកខាងណាតែនិយាយវាគឺមួយមួយនឹងខ្លួនដែលវាគាត់បានគន់ឲ្យបានខ្លួនគន់ផ្លែផ្លែខ្លះហើយខ្ញុំក៏ធ្លាប់មានគន់មកគាត់ដែលយកតែចាំងទៅមកអត់ស្រោបៀបយើងតែយកតាមភាពយន្តធ្វើមួយបកខាងណាគេតែខ្ួយៗមានទេពកោសល្យមាននិស័យការប្រាក់ប្រាស់និស័យនិងទេពកោសល្យរបស់ខ្លួនតែក្នុងកំណត់ខ្ញុំចង់និយាយថាវាចង់ទៅសេកមួយយើងតែគិតថាយើងមានអីយើងតើតើវាជាអង្គុយអង្គុយឬយើងស្រឡាញ់អង្គុយងប់មើលសកម្មជាមើលទូទាត់នៅទូទាត់បាយបាយកាដៃទូទាត់បាយមើលខ្សែកាតកុំឈលណាកុំនិយាយរបស់មកតិចក៏មានបាទឥឡូវវារបស់មកតិចប្រហែលទៀតចឹងកុំអាកខ្ញុំនឹងឈលចឹងមើលអមមានអីទំនោរនៃការវិវត្តរបស់ខ្ញុំបច្ចុប្បន្ននឹងទំនោររបស់ចំណងយើងប្រសិទ្ធរបស់យើងវិញវិញយើងមិនអីឡើយនេះខ្ញុំក៏បានស្ទាបដែរប៉ុន្តែតែហ៊ានអស្ចារ្យសូមអីតែខាងនិយាយស្ដីរបស់យុវវ័យបច្ចុប្បន្នណាខ្ញុំមានពាក្យខ្លះខ្ញុំអឺបើតាមគាត់អត់ទាន់ TM ខ្ញុំអាចនិយាយអីទេគេថាអសរសិទ្ធិមួយតែមិនសោយើងអសរសាស្ត្ររបស់យើងនេះខ្ញុំមិនគាត់តែខ្ញុំមិនគាត់តែញោមអីចឹងទៅវាខំកកវិញចឹងថាញោមនេះគឺខ្ញុំនឹងអីណាបាទពួកមានរឿងពុកកបឯងយុទ្ធធំតែគឺមកបាច់ឈ្នឿស្អីស្អីតែយើងតែសេនស្រួលគាត់អត់ចេះស្ដាប់គាត់ស្ដាប់តែវាស្ដាប់គាត់ខ្ញុំអរគុណធំធំនេះចឹងតែនេះណាឬក៏ត្រូវតែប្រហែលមិនដឹងបាទខ្ញុំចង់ចេះខ្ញុំចង់និយាយអំពីអ្នកដែលធ្លាប់ខ្ញុំនិយាយម្ដងពេញពីដងទៅហើយគាត់បានស្ដាប់ខ្ញុំឬក៏មិនដល់បានស្ដាប់ហើយខ្ញុំដូចជានិយាយតាមវិញខ្លះតែបែកមួយប្រចាំណាយើងតែគិតតែកុំវាមាន2ម៉ោងយើងថាបែងជាមធ្យមបែកគិតជាមីនិតវាមាន120នាទីយើងតែបែកកុំយ
ៀនតែគិតថាខ្លួនយើងកំពុងអង្គុយក្នុងរោងកុនតែញោមអត់ហើយចូលមកវិញពិតក្នុងវិញនេះមកនេះយើងឲ្យជាមួយខ្លះពីនេះមកនេះបន្តទៀតយើងឲ្យតែជាមួយខ្លះយើងតែគិតថាដើម្បីបន្តបេះដូងអាមេរឲ្យទៅតាមដានរឿងរបស់យើងនេះបន្តខ្ញុំណាខ្ញុំជឿមួយពួកបរិញ្ញជឿមួយពួកបតិឆើគេពេទ្យនឹងនិខាតបបខ្ញុំហើយឯងពួកគេមានចិត្តខ្លះដូចខ្ញុំអញ្ចឹងពួកខ្ញុំយកមកវិញចិត្តទាំងអស់គ្នាយកទីខិតរបស់ខ្ញុំទៅដូចនេះគិតទៅស្គាល់ហើយគេទៅចិត្តខ្ញុំគិតថាយើងចូលមនុស្សគាត់ពេញយើងចាក់គិតពីផ្លូវចិត្តរបស់អ្នកទិញសពតចូលមកគាត់ថាតើ5នាទីហើយយើងចែកនេះជា2ទៀតខ្លាំងមកនេះ30នាទីយើងចែកសំខាន់ទីមកសំខាន់មកទីអានេះ45ទីដូចគ្នាទាំងអស់តែក្នុងនាទីដំបូងរហូតមកដល់15ទីយើងមានអីឲ្យជាខ្លះនៅពេលទីអង្គុយមើលចាប់តែយើងធ្វើឆ្លុះមួយក្នុងរឿងយើងខារឿងនៃមួយចឹងចុះរឿងថាមិនយើងមានឲ្យចំណងជើងនេះខ្ញុំមួយបែបអីមកអបាលចង់សេរឿងអីមួយចង់ដាក់ចំណងជើងឯងមួយមកនិយាយទៅតោះកាលខ្ញុំទៅនិយាយគាត់ចាំតែគូវាអត់ថាម៉េចមើលថាអស់គ្នាដែលស្ដាញ់គាត់មានដាក់ចំណងជើងមើលថាសេរដាក់ចំណងជើងឯងមួយរឿងនេះទៅសេរហើយក៏ឡើយចុះជើងមានអសញ្ញាតែជើងនេះតែអសញ្ញាអានេះជាប្រវត្តិខ្ញុំហ្នឹងខ្ញុំខកទៅទេហើយជារឿងមួយដែលទទួលជោគជ័យដែរហើយខ្ញុំទៅជាយើងទៅទៅដល់អាជើងមីងនៅតាមទៅកោះកុងពួកខ្ញុំចង់បានទឹកសមុទ្រវិញផងទីតោះជុំហើយនៅពេលថ្ងៃលិចហើយមិនឫតែស្វែងរកសុខភាពគ្រួសារនៅត្រៃខាងទៀតតែហែងទៅយ៉ាងមិនទេយកបានសុខភាពគល់ទៅជើងមីងទៅពួកខ្លួនឯងជាអ្នកលេងល្បែងចង់ផ្សងនឹងល្បែងទៅទៅសេរនឹងសេរចឹងក្នុងស៊ីណូស៊ីចង់ផ្សងព្រេងនឹងល្បែងដើម្បីមានលុយច្រើនទៅរកសុខភាពគល់នោះបើតែខ្លួនអ្នកលេងល្បែងយើងដឹងថាល្បែងនាំមកនៅស្អីខ្លះនៅពេលខ្លះយើងទៅប្របែកអាហ្នឹងនៅក្នុងនោះអាលក្ខណៈទីតបងនៃរឿងជើងមីបញ្ញាណាខ្ញុំចង់ឲ្យឯងឃើញឃើញមានច្រើនណាស់ហ្នឹងមួយទស្សនៈភាពជួនកាលយើងឃើញតួនឹងតែតែតួនឹងតែនៅកន្លែងណានៅភ្នំពេញនៅមាត់សមុទ្រនៅក្បែរផ្ទះនៅឯណានឹងជារឿងណាចឹងតែទៅស្អីទៅគិតទៅអត់ទីតាំងដែលយើងចង់ទៅខោ
ហើយរឿងនេះបើយើងប្រសេងមកប្រឡំនោះចិត្តតែមិនប៉ុន្តែតាមនឹងត្រង់តែទីមកគេមកយល់ហ្នឹងចេះទស្សនភាពអានឹងយើងខាងផ្សេងរូបភាពផ្សេងផ្សេងតែមិននិយាយទួលទេហើយទួលហ្នឹងគឺទួលមកណានៅក្នុងហ្នឹងទួលអ្នកបញ្ញាវាន់ទួលជាមនុស្សខិលជាមនុស្សខូចអាខិលនឹងខូចខុសគ្នាអ្នកចង់ប្រសេងប្រយ័ត្នទៅវាខុសអ្នកដឹងរឿងយកទៅក៏ទួលនឹងខុសដែរហើយគេខូចនឹងខិលខុសគ្នាអាមួយខិលមិនអុយចិត្តតែអាមួយខូចតែហ្មងណាណាបំភ្លេចបំផ្លាញនេះប្រហែលអាខិលមិនសូវបំភ្លេចផ្លាញនេះអាខូចមិនបាច់ទៅយើងដាក់ទួលចំរត់ទួលនឹងចំនឹងពួកលខោពួកវាចេះយំវាចេះស្អើយវាចេះពូផោវាចេះអត់វាលេងបានតែចេះតែទួលផោចឹងមកទួលភេទហ្នឹងឲ្យស្របទៅតាមទួលផ្លាញអាស័យយើងទួលហ្នឹងអុយស្គៀកទីតាំងនឹងខ្ញុំនិយាយទស្សនភាពគាត់ទិដ្ឋភាពអញចាក់ជា5ជា6ខ្ញុំចាប់ជោគនេះមិនខូចព័ត៌មានជាបងនេះមិនជាសារានេះខ្ញុំគាត់តែទេស្នាមខ្លះខ្លះអ្នកសំដីកលែងខ្លះល្អតែនៅខ្វះសំណុំពលដែលយើងចង់បានអ្នកថតទាំងនេះគឺយើងមានផ្ទះមួយល្អតែយើងគឺខ្វះទីមួយទៀតចង់បានជើងសមួយនៅមុខនេះទៀតអត់ទួលនឹងឈប់បែកចេះឲ្យឃើញផ្ទះអញ្ចឹងបើមានលុយធ្វើបានធ្វើទៅជើងសហ្នឹងឲ្យលៀបពណ៌ឲ្យដូចអាឈប់ផ្ទះឈៀននោះអីស្អីនឹងព្រោះជើងសរនេះអាចនឹងដុតឆេះឬអាចនឹងព្រោះរលំនៅពេលអីស្អីនឹងមួយដែលមិនកើតអពុទ្ធហេតុមួយឬក៏អបតិហេតុមួយដែលកើតបានអត់មានសម្បើការពិតវាអត់ស្បើមកទេតែដល់យើងធ្វើឲ្យស្បើយើងចង់ឲ្យធ្វើអរំដល់ជើងសរនេះយើងធ្វើអីយើងធ្វើជាសកម្មភាពមិនមួយយកខែទៀតអានឹងថាវាមានបណ្ដកម្មគេធ្វើអសិទ្ធិជឿកម្មនេះចាអាចតែទាំងធ្វើអង្គសកលអារបស់នេះតែធ្វើវាហាក់ថាសក្តានុពលទេមិនមែនឲ្យជាប់ទេអាចតែមែនតើវាធ្វើចឹងចឹងនឹងគឺអាចតែនិយាយចាំបើនិយាយអាចតែខាងកុំអត់ទេអារបស់នេះខ្លាំងខ្លាយទេដល់មកតែបាំងនេះវាថាធ្លីថ្មធ្លាក់នេះមកបើមែនតើអត់ទេណាឈិនឡងនៅដល់នេះមានទេអត់ទេខ្លាំងគាត់ទឹកទុកវិញគាត់ប្រវល់មកវិញខ្លះទៀតបើនីបងធ្លីទៅក្នុងចាញ់អត់ចាបើឥឡូវវាមានខាងកុំព្យូទ័រជួយទៀតឃើញទេយើងបាញ់ហូបទៅចាយអីអីមកអា CD ហ្នឹងវាជួយមកមានអត់ធៀបច្រើនទៀតដាក់ឆ្ងាយឥឡូវយើងមានមកយកធ្លីខ្ញុំនិយាយពីរឿងភ្លេងក្នុងកំចម្រៀងនៅនឹងដែរចម្រៀងប្រចាំតកូលនៃរឿងប្រធានអីជាទេអីជាវាមាន6ពវាវាមាន6ខ្ញុំប្រសើរបាន5នេះ6
វាមាន6តាមទេមុននេះ6ហ្នឹងឯងគេច្បាច់ចូលគ្នាណាបូកចូលគ្នាហ្នឹងចិនដែលទី7គឺភាពយន្តហ្នឹងឯងមិនតែយើងខ្ញុំចង់និយាយខ្ញុំនិយាយពីអូនេះ6ហ្នឹងនេះអត់សោសនខាងដំបូងគឺអក្សរសិល្ប៍បទនិពន្ធដែលយើងសរសេររឿងស្អីនេះនៅលើក្រដាស់អ្នកខ្លះគេសរសេរជាប្រឡោមលោកអ្នកខ្លះគេសរសេរជាល្ខោនហើយយើងយកមកសរសេរជាភាពយន្តប្រឡោមលោកគេអត់សរសេរដូចភាពយន្តទេមានតិចតួចតែគេដកស្រង់ពីប្រឡោមលោកតាមចំណុចសំខាន់បំផុតគេយកមកពកគំជាភាសាឧបាធិជាជាភាសានិយាយយល់ទេយល់ទេតែគេខ្ញុំនិយាយចប់សួរចំណុចតាមសួរទៅបិញទៅក្នុងក្របខណ្ឌហ្នឹងបាទគេមានរឿងប្រឡោមលោកមួយល្អគេហៅថាសុខាឬផ្កាសពូនឬស្អីចាក់ចិត្តអីបាទគេត្រាប់បាយហ្នឹងគេមិនយកអឡំរូបនឹងទាំងស្រុងមកថតភពផែតាមជាសរសេរទេគេយកនេះមកប្របែកឲ្យទៅជាកុនបែកទៅជាកុនអលើយកទីខោនេះមួយម៉ោងនេះយើងយករឿងជាងមីតបស្បស្យ៉ាងយើងចូលទៅគុយមើលកុនពេញនៅខ្វះ410កន្លែងមាន4-5អ្នកចេះចូលមកបដាបដាដូចចឹងអ្នកដែលចូលមកបដាបដាជួនកាលមើលកុនយើងមកត្រឹមនេះមីនិតទី7ដល់កុនមកវិញកុនមើលពីនេះតែមើលពីនេះខ្លះទៀតជួនកាលចិត្តរត់5 10ទីបានមកដល់ជួនកាលយើងលាយ៉ាងនេះទៅអ៊ីវិនវាអត់ល្អថាដូចបាត់ស្អីមកកុនទៅជុំពីព្រោះគាត់មកវាអត់ធម្មហោពួកគាត់វាលំអិតណាក្នុងអានឹងយើងចែកជាមនុស្សទី1ទី2ទី3ទី4ទី5ទី6ក្នុងបានមនុស្សមនុស្សក្មួយចាសេះចឹងហើយយោហ៎តែយើងអបអាយទេពីប្រឡងលោកទីពីអីទីរឿងពីកុនតែយើងយកមកថាអត់ទៅប្រឡងលោកខ្ញុំសេះកុនហ្មងជាបាយចែកជាប្រមាណខ្ទង់យ៉ាងហើយក្រុមជាគេតាមតាជាបន្តណាទពលទី1ក្នុងមកទពលយ៉ាងលោកមានប្រហែលជាប៉ុណ្ណេះនេះនៅក្នុងលេងហើយ3ទពលទៅ9ទពលខ្លីនៅក្នុងអានេះគេថាយ៉ាងលោកនេះនេះបាទនេះតួសំដីគេប្រើទីតាំងវាណាអានេះតួអានេះអាផ្សេងផ្សេងនេះជុំកាលអាពាក្យក្នុងហ្នឹងតែវាឆ្ងាញ់វាខ្លាំងគេដាក់ថាភ្លេងតែនិយាយហ្នឹងមកភ្លេងភ្លេងហ្នឹងភ្លេងតង់ខ្ញុំមួយតែខ្លាំងកប់ទុកឲ្យស្រាប់អានេះខ្ញុំតែខ្ញុំរៀនយកទៅបោះបាយខ្ញុំជឿនេះខិតបបនិយាយពីអាហ្នឹងដើម្បីឲ្យគ្រូដែលបរៀនយើងឲ្យយល់ពីអារម្មណ៍ជាខាអាឈុតនេះគឺទីតាំងហ្នឹងកន្លែងដីបែកកាហៃមួយយើងទៅអត់ទេបែកកាហៃហ្នឹងអត់បាន
តួដែលសំដែងឈ្មោះអីឈ្មោះសុខរស័យអីទៅដើរមួយមួយបែកឈាមជើងបែកព្រះកហេតដូចដីហ្នឹងវាតែតាមមួយមួយយើងត្រូវដាក់អាចុងអាចុងទៅហ្នឹងគាត់មិនបានលឿនចឹងទេពីព្រោះគាត់ឯងបែកហើយចិត្តអាយើងក៏សេចក្ដីញ៉ាំតែទៅលើគាត់ដើរមួយមួយតាមមានជើងផងមានវាខ្លះគាត់អង្គុយយកលើជើងមើលទៅគេអេតែពេលហ្នឹងគេដាក់ព្រេងអីបើយើងជាអ្នកសេចក្ដីគាត់ដែលមានផងដាក់ព្រេងរបស់មូលសារជាពុស្គីព្រេងអីសំសនីមួយតែឲ្យសំសនីហ្នឹងបើយើងជាខ្មែរឲ្យអញ្ញាព្រេងយកលងវល់បោះមកសក់ឯងស្ទឹងលោយវិញទៅលឺអាសំដែងសំប្រិតដោយបរទេសបើអាសំដែងហ្នឹងខ្លាំងឲ្យយើងដាក់ស្អីមួយដែលជាសំលេងរបស់យើងដែរបន្តមានជាតិនោះសត្វនិយមគឺស្អីបើនៅវិញនេះសត្វនិយមសត្វឬកូនថោសត្វវាទៅវាឈួតមានតែមានតំណក់វាគេថានោះវាតែខាងស្អីវា background របស់វាលេងវាមាន background វាដូចរូបភាពវាមាន background នោះហើយព្រះអត់ស្អីទេអ្នកជាងនេះតែ background វាអីអំពីនោះបន្តពីក្រោយនេះចឹងយើងធ្វើអាព្រះនេះសម្រាប់ត្រង់នេះព្រះមូលហ្វាន ៅអីចំណុចទីប្រមាណកប់ជាគូលគូលសិននៅពេលកាត់តយើងដល់ព្រេងមកដាក់វាស៊ីឬមិនស៊ីប៉ុន្តែខ្លាចគេសរសេរចាំគាត់គេធ្វើចូលអាក់ឲ្យបានធ្វើឲ្យបានតែបែបអ្វីដែលគេបោអ្វីយើងធ្វើទៅទៅថាវិញក៏វាហើយបន្តរាជ័យទៀតមិនចឹងយើងបែបអស់កទៀវកទៀវយើងលាយបានលៀបអីពេកអីគ្រប់គ្រាន់ហើយដាក់ជែកដាក់អីហើយមានញិចមិនទេមិនជែកគេដាក់ច្រើនគេចាប់ញិចហើយហើយអង្គហត់តាជាពឹកហើយលៀបបច្ចាយយល់ទេអញ្ចឹងក៏ដូចតែគ្នាដែរដូចរូបមន្តទៅមកហូបអញ្ចឹងបាទយើងបាទតោះយើងទៅសេបានជាសេណារីយ៉ូវាឲ្យអ្នកទៅព្រៀងជាមួយតាមហ្នឹងឲ្យអ្នកទៅព្រៀងណាខ្ញុំមិនដឹងថាទៅខ្មែរយើងមានប្រមាណទេគឺមានច្រើនជាពិសេសគួយគួយបងប្អូនច្រើនណាបើមានកន្លែងខ្លះធ្វើគឺនៅក្នុងមន្ទីរពេទ្យវាធ្វើក្នុងសាររបស់ខ្លាយទេព្រោះបងប្អូនទៅទីផ្សារទៅខ្មែរយ៉ាងម៉េចបន្តិចយើងទៅជែកគ្នាវិញទីផ្សារតែយើងខំធ្វើចង្វាក់ឲ្យយកទៅតារាជ័យមែនអញ្ចឹងតែបើបន្តទីផ្សារដែរហើយកុំមានអ្នកចូលចេះរឹងរូសជាមួយនឹងចរន្តទីផ្សារដែលជាតែមើលតែអញធ្វើហ្នឹងអូអស្ចារ្យហើយយកទៅដាក់ទីផ្សារគេអត់អញ្ចឹងតើប្អូនមកបាទយកដាក់វិញគេណាស់ចង់មកស៊ីជាមួយអាប្រើប៉ាទីពេលដាក់ហ៎អានេះក្នុងចេះខ្លាចទៀតចូលទៅអាចសោះសិលនឹងជោគរឿងបឡំលោកមួយយកមកដកស្រង់ចេញអ្វីដែលរូបភាពយើងមិនយកទាំងស្រង់មកទេពីលើអ្វីដែលចេញរូបភាពបានយើងយកមកដាក់ជារូបភាពមកកុំទៅនិយាយកុំធ្វើអត្ថបទយើងគេ
ដាក់រូបភាពបញ្ចន្ទីឥឡូវខ្ញុំនិយាយមួយថានៅមកមកសមុទ្រទឹកសមុទ្រគាត់ថាខ្ញុំទឹកសមុទ្រមាន4បែបនៅពេលវាយើងចង់យកទឹកសមុទ្រទៅវាចាស់ម៉ាំងម៉ាំងម៉ាំងនៅលើថ្មតែយើងដាក់ព្រេងអីយើងគិតថានៅពេលវាខឹកនេះណាឈប់ខឹកនេះដល់ទៅប៉ះអនុភ្លាមវាប្រតិកម្មនេះយ៉ាងម៉េចជាមួយមនុស្សពីរនាក់ដែលឈោះគ្នាបោះទៅភពផាំងឯងក៏ស្អីទៅយើងទៅយកអាទឹកថ្មចាស់មកគុំតាមណាពេលទឹកថ្មចាស់មកឆាំងឆាំងតែយើងអាប់ភ្លេងអីអត់ទេណាចាំតែយើងទៅអាប់ភ្លេងអីប្រុសអួយរមកតិចយកតាមមិនដែរណាវាមានវាក្នុងកាប់ជាសក្ការជាធឿអាទឹកថ្មធ្វើតែឯងឯងស្រួលIt has all most of that, and I move among cosmic. The anger move among cosmic, so I don't know what I'm saying. I'm not going to say anything. I'm not going to say anything. I move among cosmic things. Good year, look here, and you're hot. Well, I come by a cosmonaut, but I like to look tired, and all of them, but I look tired, we're all getting one. But Lord, we're going to keep the heart in.អរិយយើងមានណាអរិយកុំព្យូទ័រយើងអាចធ្វើអាចធ្វើអរិយមូលមកវាឲ្យគេជឿបានយកការជឿញាប់ញាប់ទៅបានណាអានេះគេបើមូលមកផុសមិញដែលវាអត់យឺតហើយភ្លេងក៏តែដាក់ឲ្យទៅអាអ្នកមើលក៏លំអែកដំណោឲ្យទៅទៅតាមរំដែរចឹងមួយទីកូឡូជីនំប្រៃសាក់តន្ត្រីដែលយើងមកបញ្ចូលជាមួយអាហ្នឹងឲ្យវាស៊ីគ្នាទាំងអស់ទីតាំងគ្រួសារដៃពាក្យសំដីនិយាយជាមួយគ្នាជាការពាក្យដដែលហើយមិនបានឈឺឆ្ងាញ់ទៅមិនបានឲ្យឈឺឆ្ងាញ់ខកគ្នាអញ្ចឹងដល់ខែកាលីតរបស់តួដែលសំដីនេះត្រូវឲ្យស្គាល់ពីចាំលោកត្រូវស្គាល់មុខមកដែរយើងហើយមកបញ្ញាចាស់ក្នុងឈុតនេះឲ្យវាថែមវិញព្រេងនេះគេថែមដាក់អីចឹងយកនេះទៅណាគេកូននេះវាប្របាចឹងហើយវាយើងប្រាំតាមមុខគាត់មិនចូលកម្មណាផលផលល្អយើងមួយទេយើងងាយយានណាស់ប៉ុន្តែយកអាទឹក6មកបោកចូលគ្នាប្របាចេញដល់ប្រឡងចេញបាទជំនកាលមានអ្នកថតកុំមិនថតខ្មែរបកកាយវិបិតកែចាប់ផងល្អៗទៅបីពលិញក្នុងវិចិត្រកម្មខាងជាចំឆាកអ្នកអន្តរភាពវិចិត្រកម្មយើងទៅបត់សមុទ្រដូចគ្នាយើងមានកាមេរ៉ាមួយដូចគ្នាទៅថតរូបភាពខុសគ្នាកាមេរ៉ាមិនឆ្លាក់វាបកកាយខាងវិចិត្រកម្មវាត្រូវនឹងអត់យល់ទេអូនទៅនំតិចអត់យល់ទេអេគេមកតែមិនជឿយល់បាត់ឬមកវាមិនស្ទេអីល្អចិត្តភ្នែកខុសគ្នាចិត្តតែសិនយានខតវិចិត្រកម្មនឹងវាមិនដល់ជាការបានហើយអត់ទេអត់ចាំខុសទេពេលនឹងចាំដល់ល្ងាចតិចឲ្យថ្ងៃកាត់ទៅធ្លាក់ទេបានចាំខុសគឺស្បាត់ចាំយកនឹងទៅឲ្យតួយើងវាចាំដែរបបាននឹងអន្តរកម្មនឹងជឿថាជាចាំទៅដល់ថ្ងៃជិតនេះបានឲ្យតួពីអ្នកមិនហត់មកជួបគ្នាហ្នឹងមិនខែទេប៉ុន្តែបើនិយាយគេនិយាយឲ្យគេទឹកឈុតអស់មកហើយអត់ទេគាត់មិនទេចាំក៏បានដែរក៏កាន់តែប៉ុន្តែរូបភាពហ្នឹង
វាមិនស៊ីនឹងសាច់រឿងដែលយើងចង់បានសំអីខ្ញុំឃើញអ្នកធ្វើបបខ្លះមិនដូចគាត់ទេខ្ញុំថាគាត់ទៅចង់ឃើញខ្ញុំគាត់ក៏អាចជាគ្មានឱកាសនឹងវិញគួរយកយកគាត់មិនទៅឃើញហ្មងគាត់ថាបានឬចាំអត់អីទៅថតគាត់ដល់មកសមុទ្រទៅចាំបាច់អីខ្ញុំយកពេលថ្ងៃជិតនេះខ្ញុំតែមានជំងឺមួយខាងគាត់នៅក្នុងស្រឡាញ់ខ្ញុំយាយមកញាយមួយមុខមួយទៀតខ្ញុំមិនបកទៅខាងពីយកទេប៉ុន្តែបើតែខ្ញុំកើតទៅមានព្រាយនឹងខ្លួនណាកាលណាយើងមកចិត្តទៅសមុទ្រទៅជិះកាន់តែយើងប៉ុណ្្នឹងទៅអញថាខ្ញុំមិនកាមេរ៉ាដាក់ចឹងណោះខ្ញុំទៅពីងសោះហើយខ្ញុំឯងខ្ញុំទៅពីងខ្ញុំកាមេរ៉ាដាក់ព្រីអូសបាទពីងហើយកាមេរ៉ាលុបចឹងបាត់ទៅក្នុងនេះខ្ញុំបាត់ដាក់ពីមុខហ្នឹងគេថាដូចខ្ញុំមាន GoPro ផងទៅដឹកអាឆ្លងមកខ្ញុំធ្វើបានមួយដែរខ្ញុំធ្វើស្បាយតខ្ញុំធ្វើបានយកកូនកាមេរ៉ា GoPro ហ្នឹងដាក់ 4K ហ្នឹងរូបភាពប៉ុណ្ណឹងទៅលាក់ពីមុខតាំងហ្នឹងចឹងក៏ឈុតមួយណាតែវានៅក្នុងទឹកតែខកអានោះបានបើធ្វើបាំងតាំងសំណពរដែលយើងធ្វើបានអានោះគេណាមើលគេមិនខកទៅទេបើអស់ចិត្តអង្គអស់ប៉ុណ្្នឹងប៉ុណ្្នឹងគេទៅបាច់តែយើងធ្វើគេក៏ណាស់ស្រងជាសបកអត់គេមើលអានោះបើវាប្រាជ័យអត់ប្រសងតែម្លឹងហ្នឹងអាចឯងបន្តតែស្អាតគាត់គិតថាគាត់មិនបានបោសឲ្យមកចាប់កម្មវិធីឲ្យច្បាស់លាស់ក្នុងឈុតមួយមួយទេអានេះពិបាកគាត់ទៅយើងបានធ្វើអាចចាប់មិនសំខាន់ខ្លាំងដែលយើងធ្វើមកចាប់ដឹកត្រឹមត្រូវជុំផតបើជានៅក្នុងហាត់នេះខ្ញុំទៅកំពុងចាំមកល្ងាចខ្ញុំទៅគុយនៅមកដាក់ស្ពានស្័យឯងទេគាត់ឃើញស្ពានស្័យហ្នឹងស្ពានអត់ដែរឃើញអស់ខ្ញុំថតឃើញ BBC ឃើញខាងណាវាទៅថតពីថ្ងៃខ្ញុំថាខ្ញុំនឹងថតកន្លែងហ្នឹងប៉ុន្តែអត់ធ្វើដូចពួកបងទេទេដូចខ្ញុំយកសំរាមបងយកខាងភាពយន្តច្រើនណាពីកុងតឺន័រហ្នឹងយកទៅតាររៀបបីឯងភ្លឹងចឹងហើយជប់ខ្ញុំសុខចិត្តចំណាយគ្នា300អ្នកធ្វើតបហ្នឹងគេថាច្រោះមួយដល់អស់ម៉ានហ្នឹងម៉ាន់ដា4000តែ6ទឹកយកអាកណាត់កណាត់អីទៅដល់ជុំអាកោឲ្យជុំចាក់មាន3ពុណ្ណកាត់យកមករុំមកចងរស់ដើម្បីយើងជ្រលក់ពេលមកទៅឲ្យអុចពីរត់មិនថតតែមកព្រីបានទេពុនព្រីហ្មងបាទឲ្យអីទៀតឲ្យក្រែនផងបើដូលីលើទូកលីកជាតាំងឆ្កួយខ្ញុំយកទុកមកទីសម្រាប់ដល់ទីទីតាមពីរឿងអត់ដឹកអាគប់ភ្នែកវិញខ្ញុំនិយាយថាអាប្រម៉ាំងនៃអ្នកធ្វើភាពយន្តណាមែនទេនេះពីដើមពួកអាសយប្រដើពួកអីនៅហុងកុងគេអត់ប្រាក់វាឡើយបិទខ្លះតែដល់បិទគេខំមកគឺគេប្រាក់នេះយ៉ាតែបើគេគិតកុំគេចាំពីជុំវាតែពេច300រៀងច្រោះដតនឹងអាពលឹងព្រឹង300ឡើង600ពីព្រោះវាមាន reflection នៅក្នុងទឹកអូនមើលមកផ្លេតប្រហែលសេកុងនោះគឺច្រោះណា
មកវាចាំចាប់ណាយើងអត់យើងលោកផងមួយទៀតបាក់មានតែខ្លះនោះមែនតែតបខាងស្ដេចកនមានតែមករកខាងត្រប់ណាទេដែលយើងមានបែបឯមែនតែរពាន់នេះក្នុងអត្តរបស់ទសេប៉ុន្តែតើយកមកថតយើងទៅរពាន់បានទេតោះខ្មែរឥឡូវនេះវាអាចកាន់មកនឹងពុទ្ធឆឹងបបាក់ផងអ៊ីនហ្វ្រីណាទៅជួលមនុស្សធ្វើអពតធ្វើអីខ្ញុំមើលទៅមិនធ្វើមហិច្ឆតាទៅខ្ញុំអ្នកឆ្លងផុតមិនតន់ទេចិត្តខ្ញុំទេទៅជ្រុលនឹងទៀតប៉ុន្តែលទ្ធភាពសមត្ថភាពវាមានលទ្ធភាពនឹងអត់មានលុយហ៎មនុស្សម្បាភាពក៏ថាបានឲ្យបានហ្នឹងមនុស្សទៅចូលបានហ្នឹងជាការនិយាយម្ដងណាខ្ញុំអាចសាកាមួយខាងយុទ្ធក្រមខំខាងរបស់បដាខ្ញុំមានប្រមាណហើយឲ្យខ្ញុំប្រមាណក្រៅពីនេះខ្ញុំត្រូវទៅតាក់ទងទៅខាងកងតបព្រោះកងតបជាចៃជ្រែកបិទមកជួលបើយើងទៅជួលជីវជនបាត់យ៉ាងជឿយ៉ាងណាឲ្យដល់បីទៅតាក់ទងកងតបមិនស្រួលទេឯងខ្ញុំនិយាយដើម្បីសាប់ទេណាអាចកាត់បាត់ទៅជំនួយការខ្ញុំពីរនាក់អត់គ្រប់គ្រាន់ទេបើជា10នាក់នោះមែនតើយកអង្គពីចំទៅមកជួយធ្វើអានេះជួយទុកហើយកូនជួយជ័យគ្នាយកអាកត់ទៅរត់មកអាមកពេញអ្នកទៀតអត់រត់មកអាខ្លះទៅអានេះដៃនឹងអាឆ្លោះវានោះអូជុំជុំជុំទៅលើអាចទៅមកទៅគាត់បានដល់ទីចប់បានតាមស្នងពោយើងស្វាយបោះបាទជោគជ័យនឹងឈុតមួយដែលយើងធ្វើបានក្នុងអានេះយ៉ាងកាត់ប្រសពរបស់យើងនឹងថាតែជាការបិទបានគឺកុំជុំយើងកុំប្រៀបធៀបរបៀបបោះនេះកុំរបៀបខ្មែរដែលខ្ញុំនិយាយវាខុសពីអពុទ្ធកកពីក្រុមហ៊ុនជាធំធំដែលជាឧស្សាហកម្មៀបយកមកតែនោះគេមានលុយគេមានក្រុមគេគេអត់ទៅខ្វល់ថាអូបបាក់ហើយនឹងឆេះច្រោះឆេះលើដៃអីទេគេទៅទៅកំប្រាយើងទៅកំប្រាមិនខ្ញុំលើទីហោមួយសម័យនោះស្វាទី60តាយឹមឆៃលៀងដែលលើនេះមួយទៀតអញ្ញានិពន្ធមកចាំគាត់ទៅធ្វើកូនគាត់មាននិពន្ធប្រឡងរូបតែគាត់សម្លាញ់គាត់ក៏ទៅធ្វើកូនហើយខ្ញុំចិត្តរួចមួយគាត់មានពេលខ្លះគាត់អត់ធ្វើទីពុយមកខ្ញុំថៃគាត់អស់លុយកន្លងព្រៃទៅខ្ចីលុយអស់ស្រីខ្ញុំអឺព្រៃខ្ញុំក៏ដាក់មានហាងមួយធំអញ្ចឹងបងឯងធ្វើគាត់នេះវេទនាយ៉ាងនេះបងនេះមិនសមទេតែហើយអីពួកអ្នកអានេះមកដមកនៅឯពីដើមហូតពុតទៅទីចាំចៃពួកអ្នកតែដមកហើយមាន50ដមកតែជើងទេមែនម៉ូតូណាតែនេះញ៉ាំដាក់ព្រោះអីក៏ពុំទៀវចាប់ដាក់ដូចគ្នាអាទួពីមុខកាត់ណីទៅនោះអត់មកខ້ອຍឲ្យលើកកាប់ទៀតគាត់អត់អាចស្អីទៅនៀបសងសងយ៉ាក់ណែយកទៅពេតសងអីអាយ៉ាក់ណែហ្នឹងសងគេបើគេដាក់ព្រីមទៅ2រៀលមន្តឡាគេដើមពលុយយើងថ្លៃទៀងអញ្ចឹង2រៀលតែកាប់ទឹកចិត្តពួងនេះយកទៅសងរបស់យកទៅ10000រៀលទេបើណាយកទៅពេតខំឯងនឹងខ្ញុំប្រាប់នឹងជីជនដែលអ្នកធាក់ល្មមបាទ
ណាឡើយដូចជាអ្នកហូលីវូដអីតើតែវាសត្វតែអ្នកចេះបងអ្នកចេះអីអ្នកចេះច្រើនចេះតិចក៏ថាអ្នករត់នឹងទីទួលឲ្យតែឈឺជាងនឹងពេទ្យខ្ញុំក៏យកពេទ្យតែខ្ញុំមានដើមពេទ្យមួយបាញ់ខ្ញុំផងសាញ់ធំធំគាត់ថាមិនមានឆ្លាក់ពីលើសេះព្រឹបចេះជួយអូយយយើងទៅមើលខៃទៅថតយកខ្លាញ់ខ្លាញ់វាបាក់ពួកខ្ញុំខ្លាញ់វាវាមានរឿងអាចដែរខាងយុទ្ធក្រមទីមួយខាងរបស់តោនេះឲ្យសិតជាងឈលនៅក្នុងសេះប្រព័ន្ធនេះហើយក្នុងហាត់ទីនេះប៉ុន្តែហេតុអីបានគាត់ព្រមធ្វើគាត់សុបាយគាត់ស្រឡាញ់គាត់នេះអរិយជាងព្រមមកខាងនិពន្ធយើងវិញបែកបែកទៅឆ្ងាយតោះទៅណាខ្ញុំនិយាយគាត់ទៅវិញប្រកាន់យើងយកទាំងបងនេះបងចូលទៅបានអាទី7ហ្នឹងឯងតែយកមកចាំមិញអត្តបណ្ឌិតយើងយកអត្តបណ្ឌិតអត្តបណ្ឌិតពីប្រឡងសូយកមកធម្មតាហើយអុយសិក្សាសិក្សាពីអត្តបណ្ឌិតណាតែវាសំខាន់យើងយកអំសិលខាងយ៉ាងនិយាយទៀតពីព្រោះយើងបានគូក្នុងអានេះនេះមកមួយនោះមកកើតតែជាសក្នុងតែនេះវាបានមិនដុតពេលមកតែខ្លះមិនដុតក៏បានព្រោះតាមបានណាជួនកាលយ៉ាងនោះមានតែប៉ុណ្្នេះនេះ3បន្ទាត់ទៅតែចែកទៅមកខ្លីបាននិយាយពីប្រមាថាហេតុអីបានអីខ្លិចចឹងមិនក៏មិនប្រាប់យើងតែតោះទៅក្រៅពីនេះសុទ្ធតែកាយវិការសុទ្ធតែរូបភាពតិចតិចតែការស្មារតីមិនឃើញពីដែលវាជែកអត់ពុកនិយាយអត់មិនដាក់និយាយឲ្យបងតែយើងណាពាក្យដែលយើងយកមកដាក់នេះគឺពាក្យចាំបាច់តែដកចេញវាអត់កើតដល់វាຕົកមិនដកចេញកើតយើងយកមកដាក់ក្នុងកាយវិការនេះបើអង្គលោកក្តីអត្តបទយេតសេថ្មីក្តីក៏ដូចគ្នាជំរុះបោយអស់ពីអណាដែលរូបភាពយកបានយើងຕົកយ៉ាងលោកមែនតែរូបភាពគេអាចយកបានយើងហ្នឹងយើងគាត់សេមែនអាប់ដឹកនៅក្នុង description របស់ខ្ញុំ